បាទពាក់ព័ន្ធនៅទិសខាងជើងឈៀងខាងកើតវិញអានឹងតារាសាស្ត្រលេខ3ចោចូលតារាសាស្ត្រលេខ3គឺពាក់ព័ន្ធនឹងតារាសាស្ត្រវិបត្តិបាទចាតារាសាស្ត្រវិបត្តិគឺពាក់ព័ន្ធនឹងចំនួនពាក់ព័ន្ធនឹងការឆ្លោះទាស់តែងគ្នាអញ្ចឹងជើងឈៀងខាងកើតគឺជាទិសឆ្លូវហើយនៅក្នុងខែនេះគឺខែមមេមមេឆុងឆ្លូវឆុងឆ្លូវបើសិនកាលណាឆុងគឺវាពាក់ព័ន្ធនឹងចំនួនទាស់តែងគ្នាបកាយគ្នាហើយរឿងធ្ងន់ធ្ងន់ធំធំបើសិនជាករណីយើងប៉ះពួកដេសាអីទី1យើងប៉ះទិសឆុងទី2តារាសាស្ត្រមិនល្អមកចោលចូលកន្លែងហ្នឹងអញ្ចឹងវាដប់អញ្ចឹងបើសួយក៏សួយដប់ដែរទិសខាងជើងធម្មតាប្រចាំឆ្នាំតារាសាស្ត្រលេខ8ជាតារាសាស្ត្រលុយប៉ុន្តែខែនេះហ្វាយឡូហ្គោសចូលមកគឺតារាសាស្ត្រលេខ5អញ្ចឹងលេខ5កាលណាចោចូលផ្ទុះមកជាមួយលេខ8បើសិនជាករណីយើងរឹករឹកវេលាល្អគឺធ្វើរឹកវេលាល្អទៅបំផ្ទុះលៀបគឺបំផ្ទុះលុយលឿនប៉ុន្តែត្រូវវាស់ទិសឲ្យត្រឹមត្រូវត្រូវរឹសវេលាឲ្យត្រឹមត្រូវបាទចាអញ្ចឹងឱកាសសម្រាប់អ្នកដែលមានផ្ទះតបាយទិសខាងជើងបើសិនជារិស័យរបស់គាត់ត្រូវជាមួយនឹងធាតុមាសឬក៏ត្រូវជាមួយនឹងធាតុដីនៅក្នុងឆ្នាំនៅក្នុងខែ7នេះណាបើយើងរើសវេលាបំផ្ទុះលាបានគឺគាត់ហេងខ្លាំងចាអាហ្នឹងគឺមកដប់ចាប៉ុន្តែបើរើសវេលាខុសសួយលើដើមអញ្ចឹងបើសិនជាករណីផ្ទះដែលបាយជើងហាមជុះជុលបាទចាហាមជុះជុលពួកដេសាអីកាលណាមានតារាសាស្ត្រលេខ5ចោចូលបើវាខុសទិសខុសវេលាគឺកុំជុះជុលជុះជុលបើសួយសួយលើដើមបើនេះតែសួយគឺបងខាត់លុយប៉ុន្តែបើករណីយើងរើសវេលាបានល្អជុះជុលហេងវិញហេងហ្នឹងណានៅមុខផ្ទះចាឥឡូវយើងតដល់ទិសខាងលិចទិសខាងលិចគឺទិសឆុងចាទិសខាងលិចបានន័យថាតារាសាស្ត្រលេខ5ក៏ចោចូលតារាសាស្ត្រលេខ2ក៏ចោចូលអញ្ចឹងផ្ទះដែលបែរមុខទៅទិសខាងលិចនៅក្នុងខែនេះប្រយ័ត្នជាងគេគឺសុខភាពចាប្រយ័ត្នមែនតើឬសុខភាពអញ្ចឹងឧទាហរណ៍ថាផ្ទះគាត់បែរទៅទិសខាងលិចសប្តាហ៍ថ្ងៃហ្នឹងគាត់ទៅកាប់ដើមឈើមុខផ្ទះទៅស្វានទៅដំមុខផ្ទះអញ្ចឹងបញ្ហាដែលកើតឡើងគឺឈឺហើយឈឺធ្ងន់ចាឈឺធ្ងន់បងខាត់ធ្ងន់ហើយបញ្ហាផ្សេងផ្សេងកើតឡើងមិននឹកស្មានដល់ទេចាអញ្ចឹងយកល្អគឺអ្នកដែលបែរមានផ្ទះបែរមុខទៅលិចកុំឲ្យមានការស្វានដំជួសជុលចាហើយប្រយ័ត្នមួយទៀតគឺភ្លើងឆេះផ្ទះចាកាលណាពីរមកផ្គុំគ្នាបែបនេះចឹងខេក្នុងខែ7នេះផ្ទះបែរមុខទៅលិចឲ្យប្រយ័ត្នពាក់ព័ន្ធនឹងភ្លើងឆេះចាចំណាយទៅខាងត្បូងឈៀងខាងលិចតារាសាស្ត្រលេខ6ខាងត្បូងឈៀងខាងលិចតារាសាស្ត្រលេខ6ពាក់ព័ន្ធនឹងអំណាចចាពាក់ព័ន្ធនឹងអំណាចអញ្ចឹងតារាសាស្ត្រលេខ6មកជាមួយលេខ9មានអំណាចមានតង្កេឈ្មោះចាប៉ុន្តែយើងមើលសិនណាបើសិនជាដោយសារអីឯងកាលណាទិសហ្នឹងវាពាក់ព័ន្ធនឹងអសូរកាយចាអញ្ចឹងបើសិនជាករណីយើងចង់បានអំណាចយើងចង់បានគេឈ្មោះគេមានពិធីបាទប៉ុន្តែទៅធ្វើម៉េចយើងវោះទៅយើងឲ្យត្រូវសិនហើយបានមានពិធីបំផ្ទុះទៅចាប៉ុន្តែបើសិនជាបំផ្ទុះខុសបាត់បង់អំណាចហើយអស់ទាំងគេឈ្មោះទៀតអញ្ចឹងអាហ្នឹងគឺអាវុធមុខ2បាទល្អគឺល្អខ្លាំងអាក្រក់ក៏អាក្រក់ខ្លាំងដែរអញ្ចឹងមិនទៀមទាដូចខ្ញុំនិយាយអញ្ចឹងទៀមទាឲ្យច្បាស់ច្បាស់ចា
ឲ្យច្បាស់បានយើងអាចកែស្ថានភាពយើងបត់ស្ថានភាពបាន